9យ៉ាងហាមធ្វើដាច់ខាតក្រោយបាយថ្ងៃត្រង់រួចភ្លាមសូមស្វាគមន៍ប្រិយមិត្ត K-Learning ក្រោយការញ៉ាំអាហារទាំង3ពេលជាពិសេសបាយថ្ងៃត្រង់ប្រព័ន្ធរំលាយអាហារត្រូវការធ្វើការធ្ងន់បើសិនមានការរំខានណាមួយវានឹងទៅបង្អាក់ឬធ្វើឲ្យប៉ះពាល់ដល់ដំណើរការនេះហេតុនេះហើយអ្នកគួរតែជៀសវាងឲ្យបាននៅការធ្វើសកម្មភាពទាំងឡាយដូចខាងក្រោមដើម្បីទទួលបានសុខភាពល្អនិងមិនមានជំងឺនំកាន់1ដុសធ្មេញបើអ្នកញ៉ាំបាយរួចដុសធ្មេញភ្លាមវានឹងធ្វើឲ្យធ្មេញងាយនឹងដាច់រលាត់2ផឹកទឹកច្រើនពេកក្រោយញ៉ាំបាយភ្លាមមិនគួរផឹកទឹកភ្លាមទេព្រោះវានឹងចូលទៅបន្សាបអាស៊ីតក្រពះដែលធ្វើការរំលាយអាហាររហូតបណ្ដាលឲ្យទៅជាឈឺក្រពះ3បើកបរដំណើរការនៃការរំលាយអាហារក្រោយពីការញ៉ាំបាយរួចត្រូវការប្រើឈាមដើម្បីធ្វើការងារនេះដោយសារតែហេតុនេះវាអាចកាត់បន្ថយឈាមដែលហូរទៅកាន់ខួរក្បាលដូច្នេះបើញ៉ាំបាយរួចភ្លាមអ្នកត្រូវបើកបោះភ្លាមវានឹងធ្វើឲ្យអ្នកងងុយគេងដែលអាចបង្កលក្ខណៈគ្រោះថ្នាក់ចរាចរណ៍បានងាយ4ងូតទឹកការងូតទឹកក្រោយពេលបាយភ្លាមនឹងធ្វើឲ្យឈាមហូរទៅកាន់ដៃជើងនិងសាច់ដុំច្រើនជាហេតុនាំឲ្យឈាមដែលហូរទៅកាន់ផ្នែកក្រពះដើម្បីរំលាយអាហារមានបរិមាណថយចុះជាលទ្ធផលវានឹងធ្វើឲ្យប្រព័ន្ធរំលាយអាហាររបស់អ្នកចុះខ្សោយធ្វើឲ្យនឿយហត់និងកើតជំងឺក្រពះ5ផឹកតែនៅក្នុងស្រកតែមានផ្ទុកជាតិអាស៊ីតដែលអាចជួយទៅរំខានដល់ការរំលាយប្រូតេអ៊ីនពីចំណីអាហារបាន6គេងកាលណាអ្នកគេងភ្លាមក្រោយញ៉ាំអាហាររួចលំហូរអាស៊ីតដើម្បីទៅរំលាយអាហារនិងហូបបច្ច្រាសដែលនាំឲ្យពិបាករំលាយហើយកើតជំងឺក្រពះ7ដើរការធ្វើចលនារាងកាយក្រោយញ៉ាំអាហាររួចនឹងធ្វើឲ្យប្រព័ន្ធរំលាយអាហារមានបញ្ហាក្នុងការស្រូបយកសារធាតុចិញ្ចឹម8ជក់បារីដូចរៀបរាប់ខាងលើក្នុងពេលរំលាយអាហារប្រព័ន្ធរំលាយអាហារត្រូវការឈាមច្រើនខ្លាំងដូច្នេះបើអ្នកជក់បារីសារធាតុអាក្រក់ទាំងឡាយដែលមានក្នុងបារីនឹងត្រូវស្រូបចូលក្នុងរាងកាយដែលបង្កើតហានិភ័យខ្ពស់ដល់ថ្លើមនិងតម្រងនោម9ហាត់ប្រាណក្រោយញ៉ាំអាហាររួចឈាមនិងសរីរាង្គក្នុងរាងកាយនឹងត្រូវផ្ដោតសំខាន់ខ្លាំងលើដំណើរការរំលាយអាហារដូច្នេះបើអ្នកហាត់ប្រាណឬលេងកីឡាព្រាមបន្ទាប់ពីញ៉ាំអាហាររួចនឹងធ្វើឲ្យបរិមាណឈាមដែលសម្រាប់រំលាយអាហារមានការថយចុះនាំឲ្យបញ្ហាលើប្រព័ន្ធរំលាយអាហារបាទ9ចំណុចខាងលើសូមបងប្អូនធ្វើការអនុវត្តដើម្បីសុខភាពទាំងអស់គ្នាក្រោយពេលញ៉ាំបាយថ្ងៃត្រង់រួចហាមធ្វើដាច់ខាតអរគុណសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចចុច Subscribe ហើយចុច Share វីដេអូ